ទៅធ្វើថ្មីសំបុកស្រស់នឹងបំប្រងហ្មងនោះអាចាក់ពីរទៀតហ៎អាចាក់ពីរអានេះគេចាប់ពូឲ្យចាប់ឲ្យចាប់សំបុកចេះដល់ហើយចាប់ប្រៃហុកមករៀងមកជុំរៀងទៅធ្វើឲ្យបាត់ដល់ថ្ងៃចុះដឹងទៀតធ្វើនេះអត់ទាន់សំផូតទេនេះនៅសំបុកនៅស្រស់ឡើយចាប់ឈ្មោះតើនេះសំបុកចាប់ឈ្មោះអានេះវិញចាស់ទេវាធ្វើតាមកន្លែងវាទុំនៅតែឯងបានថាចាប់មេវាធ្វើមានប្រហោងហើយនៅវីដេអូរបស់ចាស់មិនធ្វើហ្នឹងណាឡើងទៅកាច់ដាក់មក2នោះជិះគ្នាថាឡា2អានេះសំបុកនេះមិនទាន់សំផូតទេបាទមិនទាន់សំផូតអីវាចាំសំផូតថ្ងៃដែលថាចុះសីមាជាមួយវត្តបណ្ដោយទៅពីដល់ក្នុងវត្តតែគ្មានលោកណាមកកាត់ដំពោវាឆ្លាស់ទៅជឿកាត់ជឿមកលើទៅធ្វើស្មោចុយមកដល់ខ្លាំងទឹកបាយមកមកត្រង់គ្នានេះស្រាំងចុំលៃទៅឆ្លាស់ប្រាប់តែដាប់វិញបាត់ទេធ្លាក់ទៅធ្លាក់សំបុកវាមកក៏ឡាយតមិនឃើញដែរនេះមើលនេះហ្នឹងពីណានេះនេះចាក់កົບលុបព្រាមដឹងខ្លួនហើយលោកໄປដល់ហោមកអត់ដល់លេងអត់ដល់ទៅចេះនេះស្អាតលោកកប់ហ៎គីឡូលេងបានអីហកមកទៅលេងតើចាបន្តិចមែនតេនអូអមីលកាហ្វេហើយមិនហ្នឹងមកយកបដលនេះពេលបត់នេះដាក់តែមកមកណាអីដាក់តែ2 3មេស្វាងស្រីគ្រុនអេស៊ីស្ទៀវជីមកណាកុកវងវើប្រៅលាក់មកគេជើងតែកុកស្អីមក